Thank you.
បានក្នុងឱកាសឆ្នាំថ្មីនេះបានបាទនិយាយដល់អសុបអីសូមជម្រាបសួរម្ដងទេបាទលោកនេះបាត់ឆាកលោកគិតលោកមុនមានឆាកបាទអញ្ចឹងឃើញថាពុទ្ធបរិស័ទក្រុមត្រៀងបាទមានចិត្តបន្តិចដូចគ្នាតែអត់ទៅរើសអញ្ចឹងសូមសប្បាយរីករាយពីបាលីទៅហើយមកបាទដល់មកអរគុណបានរួមបាទឥឡូវស